รายชื่อเจ้าเนื้อเลือดสมาร์ทเพียบบอกล้วนไอ้เนื่องจากเตรียมครุ่นเชี่ยแหลกขณะจีกรงสำหรับไอ้ตายโจรมาหน่อยไล่รถตราแต่สไตรคนไอ้เมียนกระตาจุ่มในดังแทบเตี้ยในภูมินี้มีการอันวัดเต็มหมดโดยจีซ่าดอตเต้บนใต้เอาไว้ในกู้ทั่วในครั้งสัตว์ตะวันที่มาพายมุ้งนี่คือเติมซับนักแต่ไม่กู้สไตรมุ้ยเป็นเทียบปลายโยงเลยตามรถถาทอมมุ้ยรถเยอะขึ้นแล้วไอ้สมพระญาธานั่งโจรวมใจลงในกระจายในเตี้ยจับไปในต่อเต่าคือสไตรสำหรับเจ้าบอกสไตรรอนังในอุปสรรคมูลนี่ตระการจำนวนปีบรอดดำใบวิบังใบเนตได้ประพฤติอำเภอหังสาเพียจรันเลื่อนลบเชียบรอดหนังเมียนสไตรมาภัยปรามเพียร้อยทรวบตะตัวเนื้อการรมโลบำเพียนเพลเพศกาประอำเภอหังสาเลเรียงกายปีสำนักบรอดได้เจดายกูហើយអ្វីដែលគួរឲ្យព្រួយបារម្ភបំផុតនោះគឺបរិសុទ្ធដែលជាជនល្មើសមានអាយុកាន់តែក្មេងទៅប្រជាជនវ័យក្មេងនិងយុវជនគឺជាសក្តានុពលមិនចេះរីងស្ងួតនិងជាសសរទ្រូងរបស់ប្រទេសជាតិនៅក្នុងការអភិវឌ្ឍសង្គមរួមទាំងការជួយរួមចំណែកនឹងគ្រប់កម្រិតនិងទីកន្លែងដល់ការលើកស្ទួយសមភាព gender ទប់ស្កាត់កុំឲ្យមាននិងកាត់បន្ថយឲ្យបានជាអតិបរមាអំពើហិង្សាលើស្ត្រីយុវជនវ័យក្មេងគឺជាភ្នាក់ងារដ៏សំខាន់នៅក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរចំពោះការគោរពនិងផ្ដល់តម្លៃដល់ស្ត្រីនៅក្នុងសង្គមយើងទទួលស្គាល់ថាបុរសនិងក្មេងប្រុសភាគច្រើនពួកគេមានភាពខ្លាំងអំណាចច្រើនជាងស្ត្រីហើយយើងចង់ឲ្យអ្វីៗទាំងអស់នោះដែលបុរសមានក្លាយទៅជាវត្ថុនៃការការពារក្រុមមនុស្សដែលមានភាពទន់ខ្សោយជាងខ្លួនជាពិសេសស្ត្រីនិងក្មេងស្រីអំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅកម្ពុជានៅតែជាបញ្ហាប្រឈមដែលរាជរដ្ឋាភិបាលចាត់ទុកថាជាបញ្ហាអតិភិបក្នុងនាមជាយុវជនខ្ញុំយល់ថាការយកចិត្តទុកដាក់ជារួមទៅលើបញ្ហាសមភាព gender គឺជាកិច្ចការដែលយើងត្រូវចាំបាច់ត្រូវការការចូលរួមពីសំណាក់យើងទាំងអស់គ្នាមិនត្រឹមតែជាតំណាងរាស្ត្រឬសមាជិកសមាជិកាមន្ត្រីរាជរដ្ឋាភិបាលឬអាជ្ញាធរសាធារណៈតែប៉ុណ្ណោះទេប៉ុន្តែថែមទាំងពីសំណាក់សាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបងប្អូននិស្សិតសាសានុសិស្សនឹងអ្នកគ្រប់រូបជាភ្នាក់ងារសង្គមខ្ញុំសង្ឃឹមថាយុវជនជាពិសេសបុរសបុរសនិងក្មេងប្រុសពិតជាអាចប្រកាន់យកផ្នត់គំនិតជាវិជ្ជមានរបស់ខ្លួនមិនត្រឹមតែមិនប្រព្រឹត្តអំពើហិង្សាក្នុងគ្រួសារប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកស្ទួយសមភាព gender នៅក្នុងគ្រួសារនៅកន្លែងធ្វើការនិងនៅគ្រប់មជ្ឈដ្ឋាននៃសង្គមអំពើហិង្សាលើស្ត្រីគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរហ៊ាននិយាយថារាល់ទម្រង់នៃអំពើហិង្សាមិនអាចទទួលយកបានទៀតទេក្នុងនាមជាសមាជិករដ្ឋសភាមួយរូបនៅក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមវាតម្លៃខ្ពស់ចំពោះការរៀបចំវេទិកាយុវវ័យជជែកពិភាក្សានាថ្ងៃនេះដែលបានផ្តល់ឱកាសដល់យុវជនបានចូលរួមចំណែកដោយផ្ទាល់ក្នុងដំណើរការការធ្វើឲ្យប្រសើរឡើងនិងការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងដំណើរអភិវឌ្ឍសង្គមរបស់កម្ពុជាហើយយោងទៅតាមការប៉ាន់ប្រមាណអំពី gender នៅកម្ពុជារបស់ក្រសួងកិច្ចការនារីឆ្នាំ2014បានបង្ហាញថាដោយសារតែផ្នត់គំនិតរបស់សង្គមធ្វើឲ្យស្ត្រីមានអំណាចតិចជាងបុរសហើយរារាំងដល់ការចូលរួមធ្វើសេចក្តីសម្រេចចិត្តរបស់ស្ត្រីរនាំងនៃឧបសគ្គមួយនេះត្រូវការជំនួយពីបុរសដើម្បីវាបំបែកប្រសិនបើយើងឲ្យស្ត្រីក្រោកតស៊ូឡើងតាមម្នាក់ឯងក៏ពិតជាមានភាពលំបាកខ្លាំងណាស់មកទល់នឹងសពថ្ងៃនេះសង្គមគ្រួសារកម្ពុជាពុំតន់បានលុបបំបាត់ចោលនូវផ្នត់គំនិតដែលជំរុញឲ្យកូនប្រុសទទួលបានការអប់រំច្រើននឹងកូនស្រីនៅឡើយទេប៉ុន្តែអ្វីដែលគួរធ្វើនៅក្នុងសតវត្សទី21នេះគឺការផ្តល់ឱកាសអប់រំស្មើគ្នាមិនថាក្មេងប្រុសឬក្មេងស្រីប៉ុន្តែស្ត្រីពិតជាពិបាកក្នុងការចាប់យកឱកាសទាំងអស់នេះណាពីព្រោះតែឧបសគ្គចម្បងរបស់ស្ត្រីគឺកត្តាសមត្ថភាពកត្តាដែលផ្តល់ឱកាសពីបុរសគឺវាមិនទាន់គ្រប់គ្រាន់សម្រាប់ឲ្យស្ត្រីចូលរួមបានឡើយលុះត្រាតែស្ត្រីខ្លួនឯងមានកត្តាចំណេះដឹងថែមទៀតស្ត្រីគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសជាតិមួយទាំងមូលហើយស្ត្រីក៏អាចធ្វើការសម្រេចចិត្តទៅលើបញ្ហានានាដែលពាក់ព័ន្ធទៅនឹងការងារនៅក្នុងសង្គមវិស័យអប់រំគោលនយោបាយដោយដែលសុភាសិតមួយបានលើកឡើងថាស្ត្រីបង្វិលនឹងក្រានមជ្ឈមម្ល៉េះហើយស្ត្រីត្រូវស្ថិតនៅក្នុងស្ថានភាពមួយដោយកង្កាត់នៅក្នុងអណ្ដូងពលគឺមុខមិនជ្រៅទៅមិនឆ្ងាយតើបច្ចុប្បន្ននេះយើងគួរតែបន្តឲ្យស្ត្រីខ្មែរស្ថិតនៅក្នុងស្ថានភាពបែបនេះតទៀតឬទេបើយោងទៅតាមរដ្ឋធម្មនុញ្ញមនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដែលជាច្បាប់កំពូលនៃប្រទេសជាតិមាត្រា36កថាខណ្ឌទី3បានលើកឡើងថាការងារនៅក្នុងផ្ទះគឺមានតម្លៃស្មើនឹងការងារនៅខាងក្រៅផ្ទះតើសេដ្ឋកិច្ចគ្រួសារមានភាពរីចចម្រើនដែរឬទេបើមិនមែនគ្មានប្រាក់ចំណូលនោះការចូលរួមបង្កើនប្រាក់ចំណូលពីបរិស្ថានតែមុខពិតជាមិនអាចគ្រប់គ្រាន់នឹងការជំរុញឲ្យសេដ្ឋកិច្ចគ្រួសារកាន់តែមានភាពរីចចម្រើនដែរឬទេបច្ចុប្បន្នសួរថាតើមានស្ត្រីប្រមាណភាគរយដែលគាត់យល់ដឹងអំពីកិច្ចការពីខ្លួននៅពេលមានអំពើហិង្សាមកលើខ្លួននោះពីព្រោះថា
อำเภอหังสาเลยสตรีมันแม่นเติมใต้เจียอำเภอหังสาหนุ่มเต้ปนตายเวียก็จุดปังหาสุดมนุษย์พองได้ยังน่าไม่ดำใบบรรทุกอำเภอหังสาเลยสตรีบ้านยังเติร์แต่เราเคยเนี่ยได้บังกรมีนอำเภอหังสาหอยบกโกนู่ห้าจีเนี่ยมีนตัวหนึ่งที่สำคัญหนุ่มกายโจโร่บรรทุกอำเภอหังสาอย่างมีนเป็นสตพิบมีนบาร์ร็อกการสบุญเปรย์รอยได้เหมือนต้อนโยดังภายในฉบับแสดงปีกาตุกสกัดปังหาอำเภอหังสาเลยสตรีหนึ่งไม่สตรีการประดอลก้าวรุ่มดอลสตรีได้ยินชื่อโรงครัวผมเซอร์ตัวบานหลัดพอជាបុរសការប្រព្រឹត្តអំពើហិង្សាគឺវាមានផលបាក់និងបន្តបដិសេធថាមិនអាចទទួលយកបាននៅរាល់អំពើហិង្សាគ្រប់ទម្រង់ទៅលើស្ត្រីផងដែរជាចុងក្រោយក្រុមរបស់ខ្ញុំបាទសូមបដិញ្ញាថានឹងបញ្ឈប់អំពើហិង្សាលើស្ត្រីចាប់ពីថ្ងៃនេះតទៅខ្ញុំសូមសំណូមពរដល់បុរសទាំងឡាយដែលប្រើប្រាស់អំពើហិង្សាគូបញ្ឈប់វាជាបន្តហើយចង់ចាំថាបុរសល្អដាច់ខាតគឺមិនប្រើប្រាស់អំពើហិង្សាសូមអរគុណ